បាទលោកអ្នកទើបនឹងបានទស្សនានៅមតិយោបល់លើកឡើងរបស់ម្ចាស់ចូលវិសិភៅនិងអ្នកទិញសិភៅជាអតិថិជនទាំងក្រហមនិងជាប្រសង់ទស្សនាអំពីយោបល់របស់អ្នកនិពន្ធសិភៅម្ដងលោកអ្នកបានទស្សនានិងស្ដាប់មតិយោបល់មួយចំនួនរបស់អ្នកលក់សិភៅនិងអ្នកទិញសិភៅយកទៅអានមួយចំនួនហើយនៅពេលនេះខ្ញុំបាទសូមអញ្ជើញទស្សនិកជនជួបនឹងស្ដាប់យោបល់របស់អ្នកនិពន្ធសិភៅម្ដងលោកខៃសុផលជាអ្នកនិពន្ធមួយរូបដែលបានសរសេរនិងបោះពុម្ពសិភៅតាក់ទងរឿងប្រវត្តិសាស្ត្រស្រាវជ្រាវមួយចំនួនលោកបានចាត់ទុកថាតូបអានសិភៅនៅតាមដងផ្លូវក្តីបណ្ណាគារនានាក្តីសុទ្ធតែជាកន្លែងចែកចាយសិភៅឬលក់ចេញលទ្ធផលសម្រេចរបស់អ្នកនិពន្ធលោកក៏សរសើរចំពោះការតស៊ូលក់ដូរសិភៅទាំងនេះនិងចាត់ទុកថាកន្លែងលក់សិភៅតាមដងផ្លូវនិងបណ្ណាគារទាំងនេះជាកន្លែងផ្សព្វផ្សាយចំណេះដឹងដល់កូនខ្មែរឲ្យយល់ដឹងនិងមានចំណេះដឹងផ្សេងៗបំពេញបន្ថែមទៀតក្រៅពីសាលារៀនដើម្បីយកមកប្រើប្រាស់ក្នុងការរស់នៅនិងកសាងប្រទេសជាតិឲ្យមានការរីកចម្រើនវាជាចំណុចមួយសំខាន់ណាស់ប្រសិនណាបើពលរដ្ឋលោកគាត់ចង់ទិញសិភៅគាត់ចង់អានសិភៅហើយគាត់ចង់ទិញសិភៅដែលគាត់មានចំណាប់អារម្មណ៍ជាពិសេសគឺសិភៅចេញថ្មីគាត់ត្រូវតែទៅរកកន្លែងដែលគាត់ត្រូវទៅស្វែងរកចំណុចទី1ដែលយើងពិនិត្យមើលគឺបណ្ណាគារដែលជាកន្លែងលក់សិភៅធំអញ្ចឹងវាបណ្ណាគារហ្នឹងគឺមានចំនួនតិចនៅក្នុងប្រទេសរបស់យើងបើយើងនៅឡើយនៅក្នុងប្រទេសកម្ពុជាគឺចំនួនបណ្ណាគារធំហ្នឹងគឺវាមានចំនួនតិចដូច្នេះប្រជាពលរដ្ឋដែលគាត់នៅឆ្ងាយគាត់អត់មានលទ្ធភាពមកកាន់បណ្ណាគារនឹងទេហើយម្យ៉ាងទៀតដោយសារវាស្ទះចរាចរណ៍ពេលបច្ចុប្បន្ននេះនៅក្នុងរាជធានីភ្នំពេញអញ្ចឹងតូបកសែតឬក៏តូបលក់សិភៅនៅតាមចិញ្ចើមផ្លូវនោះគឺវាគឺជាកន្លែងមួយដ៏សំខាន់សម្រាប់ឲ្យប្រជាពលរដ្ឋយើងដែលគាត់អាច access អាចទៅស្វែងរកសិភៅឬមួយក៏ឯកសារទាំងឡាយណាដែលគាត់ចង់អានបានអញ្ចឹងវាជាការចូលរួមចំណែកមួយដ៏សំខាន់ក្នុងការលើកស្ទួយការអានរបស់ប្រជាពលរដ្ឋសម្រាប់តូបកសែតឬក៏តូបសិភៅនេះបាទលោកខៃសុផលបានទទួលស្គាល់ថាកម្រិតចំនួនមនុស្សអានសិភៅនៅកម្ពុជានៅមានកម្រិតទៀតនៅឡើយបើធៀបជាមួយប្រទេសមួយចំនួននៅក្នុងតំបន់និងលើពិភពលោកប៉ុន្តែលោកបានយល់ថាចំនួនអ្នកអានមានកម្រិតទៀតនេះដោយសារមានឧបសគ្គមួយចំនួនបើសិនជាដោះស្រាយនឹងចំណេះឧបសគ្គទាំងនោះបានចំនួនអ្នកអានសិភៅនៅកម្ពុជាមុខជាមានការកើនឡើងជាមិនខានយើងពិតជាឃើញនៅចំណុចជាក់ស្ដែងអញ្ចឹងមែនពីព្រោះកន្លងមកនេះគឺការអានរបស់ប្រជាពលរដ្ឋគឺមានកម្រិតដោយសារតែដំណរនៃសង្គមវាកើតតគ្នាមកយើងគិតតាំងពីសម័យសង្គ្រាមសម័យ70រហូតមកដល់សម័យខ្មែរក្រហមរហូតមកដល់សម័យរដ្ឋកម្ពុជារហូតមកដល់ប្រជាណាចក្រទី1ដែលធ្វើឲ្យបញ្ហាដែលកើតឡើងគឺសង្គ្រាមក្រីក្រចឹងធ្វើឲ្យប្រជាពលរដ្ឋយើងគឺបាត់បង់នៅការអានដោយសារតែគាត់ផ្ដោតតែទៅលើចំណុចសំខាន់គឺការលើកស្ទួយជីវភាពរបស់គាត់អញ្ចឹងការអានរបស់គាត់ក៏ត្រូវបាត់បង់ហើយម្យ៉ាងទៀតសង្គមជាពិសេសខាងរាជរដ្ឋាភិបាលដោយនិយាយដោយឡែកគឺក្រសួងអប់រំគឺលោកនៅតែមិនទាន់បានធ្វើការជំរុញខ្លាំងនៅឡើយទាក់ទងទៅនឹងការអានរបស់ប្រជាពលរដ្ឋយើងហើយម្យ៉ាងទៀតគឺគ្រូបង្រៀននេះឯងគ្រូបង្រៀនគឺជាចំណុចសំខាន់ក្នុងការជំរុញឲ្យមានការអានពីព្រោះកាលណាគ្រូអត់អានគ្រូអត់ស្រាវជ្រាវមានន័យថាគ្រូអត់បានឲ្យសិស្សអានអត់ឲ្យសិស្សស្រាវជ្រាវអញ្ចឹងនេះគឺជាចំណុចសំខាន់ដែលធ្វើឲ្យកត្តានៃការអានរបស់ប្រជាពលរដ្ឋយើងនៅតែមានចំនួនទៀតថ្មីត្បិតតែបច្ចុប្បន្ននេះនៅមានចំនួនការឡើងខ្លះក៏ដោយក៏ប៉ុន្តែបើយើងប្រៀបធៀបទៅនឹងតំបន់ជាពិសេសនិយាយដោយឡែកគឺនៅក្នុងតំបន់អាស៊ានគឺការអានរបស់ប្រជាពលរដ្ឋយើងគឺពិសេសគឺការអានរបស់យុវជននិងយុវនិស្សិតរបស់យើងគឺនៅមានកំណត់នៅឡើយបាទហើយសម្រាប់អ្នកចេះអក្សរមួយចំនួនទាំងមន្ត្រីរាជការទាំងមន្ត្រីគឺគាត់ចេះអក្សរប៉ុន្តែគាត់អត់ព្រមអានទេគាត់សុខចិត្តទស្សនាទូរទស្សន៍គាត់សុខចិត្តស្ដាប់វិទ្យុជាជាងអានកសែតឬមួយក៏អានសិភៅអញ្ចឹងនេះគឺជាកត្តាមួយដែលធ្វើឲ្យចំនួននៃការអានរបស់ប្រជាពលរដ្ឋយើងមានកម្រិតក្រសួងអប់រំយុវជននិងកីឡាគឺជាសេនាធិការមួយដ៏សំខាន់របស់រាជរដ្ឋាភិបាលហើយអង្គការសង្គមស៊ីវិលគឺលោកត្រូវតែជួយធ្វើយ៉ាងម៉េចដូចខ្ញុំបានលើកពីខាងដើមអញ្ចឹងកាលណាធ្វើឲ្យគ្រូកាន់អានកាន់តែច្រើន
ស្រាវជ្រាវកាន់តែច្រើនគឺពេលនោះគាត់ជំរុញឲ្យសិស្សឬនិស្សិតរបស់គាត់អានកាន់តែច្រើនម្យ៉ាងទៀតរាជរដ្ឋាភិបាលគឺត្រូវតែជំរុញលើកទឹកចិត្តដល់អ្នកនិពន្ធខ្មែរដើម្បីឲ្យគាត់សរសេរទោះបីសៀវភៅនោះវាជាសៀវភៅស្អីក៏ដោយប្រសិនណាបើសៀវភៅនោះមានកំហុសឆ្គងអីយើងអាចណែនាំគាត់ពីព្រោះកន្លងមកនេះគឺធ្វើឲ្យអ្នកនិពន្ធមួយចំនួនគាត់មានការរអាដែរនៅពេលដែលគាត់សរសេរសៀវភៅមួយចំនួនដែលពាក់ព័ន្ធទៅនឹងបញ្ហារសើបធ្វើឲ្យគាត់មានបញ្ហាដូចជាការចាប់គាត់ដាក់ពន្ធនាគារជាដើមនេះក៏ជាចំណែកមួយដែលធ្វើឲ្យអ្នកនិពន្ធមានចំនួនតិចកាលណាអ្នកនិពន្ធមានចំនួនតិចគឺធ្វើឲ្យអ្នកអានក៏មានចំនួនតិចដែរហើយភាគច្រើនគឺអ្នកនិពន្ធគឺច្រើនតែបរទេសបើនិយាយពីប្រវត្តិសាស្ត្រទៅនឹងកម្ពុជាគឺច្រើនតែអ្នកនិពន្ធបរទេសហើយការចេះភាសារបស់ប្រជាពលរដ្ឋយើងគឺភាសាបរទេសនៅមានកម្រិតដូច្នេះធ្វើឲ្យការស្រាវជ្រាវការអានរបស់គាត់នៅមានកម្រិតដែរដូច្នេះសរុបមកវិញដើម្បីលើកស្ទួយការអានគឺខ្ញុំមានពីរចំណុចគឺទី1គឺឲ្យក្រសួងអប់រំយុវជននិងកីឡាដែលត្រូវតែមានការគ្រប់គ្រងពីរាជរដ្ឋាភិបាលនោះគឺត្រូវតែជំរុញដល់លើកស្ទួយលើកទឹកចិត្តដល់អ្នកនិពន្ធនិងជំរុញយ៉ាងណាឲ្យគ្រូបង្រៀនទាំងនៅវិទ្យាល័យទាំងនៅមហាវិទ្យាល័យនេះគឺលោកអានកាន់តែច្រើនដើម្បីធ្វើឲ្យចំនួននេះគឺអានកាន់តែច្រើនហើយសំខាន់គឺយុវជនរបស់យើងសំខាន់ណាស់គឺស្រទាប់យុវជនរបស់យើងដឹងហើយថាមានចំនួនច្រើនដូច្នេះនៅក្នុងឆ្នាំក្រោយនេះគឺយើងចូលសមាគមអាស៊ានអញ្ចឹងកាលណាយើងអត់អានគឺយើងអត់ដឹងកាលណាយើងអត់ដឹងយើងអត់ចេះយើងអត់មានគំនិតទូលាយដើម្បីទៅបញ្ចេញយោបល់ឬក៏មានការផ្ដួចផ្ដើមគំនិតថ្មីទេដូច្នេះការអានគឺជាការសំខាន់អញ្ចឹងសរុបឡើងវិញគឺសូមឲ្យរាជរដ្ឋាភិបាលគឺជំរុញការអាននេះឲ្យបានកាន់តែច្រើនក្រៅពីជំរុញលើកទឹកចិត្តឲ្យមានការអានសៀវភៅឲ្យបានច្រើនលោកឆៃសុផលបានស្នើឲ្យអ្នកនិពន្ធសៀវភៅចូលសរសេរសៀវភៅឲ្យបានច្រើនដើម្បីផ្ដល់ចំណេះដឹងឲ្យអ្នកអានទោះបីជាការសរសេរសៀវភៅមានការលំបាកមួយចំនួនក៏ដោយការសរសេរសៀវភៅស្អីក៏ដោយក៏មានការលំបាកដែរដោយឡែកនិយាយពីសៀវភៅប្រវត្តិសាស្ត្រវាខុសប្លែកពីសៀវភៅប្រឡំលោកឬមួយក៏សៀវភៅរឿងផ្សេងសៀវភៅប្រឡំលោកយើងគិតអំពីការ imagination អំពីមនោរម្យការគិតសម័យរបស់អ្នកនិពន្ធក៏ប៉ុន្តែការសរសេរសៀវភៅប្រវត្តិសាស្ត្រគឺវាផ្អែកទៅលើឯកសារយោងដែលធ្វើឲ្យអ្នកនិពន្ធនោះគឺត្រូវតែផ្អែកថាតើរឿងនោះវាពិតឬអត់ប្រសិនណាបើគាត់យោងទៅលើឯកសារមួយថាតើឯកសារហ្នឹងគឺគួរឲ្យទុកចិត្តដែរឬអត់ពីព្រោះវាជាចំណុចស្លាប់រស់របស់ប្រទេសព្រោះវាជាសៀវភៅប្រវត្តិសាស្ត្រអញ្ចឹងទាមទារការចំណាយពេលវេលាទាំងចុះទៅដល់កន្លែងកើតហេតុក៏ដូចជាត្រូវអានឯកសារឲ្យបានច្រើនហើយនឹងចំណាយថវិកាឧទាហរណ៍ថាឥឡូវដូចជាសៀវភៅដែលខ្ញុំសរសេរអញ្ចឹងគឺវាមានពាក់ព័ន្ធទៅនឹងច្រើនប្រទេសវាមានថៃមានភូមានិងវៀតណាមអញ្ចឹងប្រសិនណាបើយើងអត់មានលទ្ធភាពផ្នែកថវិកាទេយើងក៏អត់បានទៅដល់ស្រាវជ្រាវទីនោះដែរអញ្ចឹងវាពិតជាមានការលំបាកណាស់សម្រាប់អ្នកនិពន្ធហើយខ្ញុំក៏សំណូមពរដល់អ្នកនិពន្ធទាំងអស់ដែរគឺថាកាលណាយើងសរសេរសៀវភៅយើងមិនមែនផ្អែកតែទៅលើឯកសារទេគឺយើងផ្អែកទៅលើទីកន្លែងប្រភពទីកន្លែងយើងផ្អែកទៅលើប្រភពឯកសារនឹងផ្អែកទៅលើប្រភពមនុស្សពីព្រោះកន្លងមកនេះគឺធ្វើឲ្យមិត្តអ្នកអានមួយចំនួនដែលគាត់មិនទុកចិត្តដល់អ្នកនិពន្ធប្រវត្តិសាស្ត្ររបស់សៀវភៅខ្មែរគឺអ្នកនិពន្ធភាគច្រើនគាត់ច្រើនតែយោងទៅលើឯកសាររបស់បរទេសហើយគាត់បញ្ចេញទស្សនៈខ្លួនឯងផ្ទាល់សម្រាប់សៀវភៅខ្ញុំកន្លងមកនេះគឺខ្ញុំគ្រាន់តែកត់ត្រានៅអ្វីដែលខ្ញុំបានឃើញខ្ញុំបានដឹងដែលខ្ញុំបានចូលប្រឡូកនៅក្នុងការងារអាជីពជាអ្នកសារព័ត៌មានហើយផ្ដិតយកព័ត៌មានកន្លងមកនេះគឺខ្ញុំមិនបានធ្វើអត្ថាធិប្បាយទៅលើចំណុចណាមួយថាភាគីខាងណាមួយត្រូវឬក៏ភាគីខាងណាមួយខុសទេគឺវាអាស្រ័យទៅលើឲ្យមិត្តអ្នកអានគឺជាអ្នកវិនិច្ឆ័យចំពោះករណីនេះបាទលោកឆៃសុផលក្នុងនាមជាអ្នកនិពន្ធមួយរូបក៏បានអំពាវនាវឲ្យសាធារណជនចាប់អារម្មណ៍ការអានសៀវភៅហើយលោកក៏បានថ្លែងអំណរគុណចំពោះអ្នកលក់សៀវភៅទាំងអស់ដែលបានប្រកបមុខរបរផ្ដល់ចំណេះដឹងដល់ប្រជាពលរដ្ឋនេះកាលណាយើងមិនអានគឺយើងអត់ដឹងកាលណាយើងមិនដឹងគឺយើងអត់យល់កាលណាយើងអត់យល់យើងអត់មានគំនិតផ្ដួចផ្ដើមទៅពិភាក្សាជាមួយនឹងគេទេឧទាហរណ៍ថាខ្ញុំតែងតែសង្កេតមើលថានៅពេលដែលប្រជាពលរដ្ឋយើងជាពិសេសយុវជនរបស់យើងគាត់ចូលប្រជុំក្នុងចំណោមជាមួយនឹងបរទេសគាត់ភាគច្រើនគាត់នៅការរក្សាភាពស្ងៀមស្ងាត់ដោយសារតែគាត់
អត់មានគំនិតបញ្ចេញនេះដោយសារតែមូលហេតុដែលគាត់មិនបានអានកាលណាគាត់មិនបានអានគំនិតរបស់គាត់អត់ទូលាយអញ្ចឹងជាក្នុងឱកាសនេះគឺតាមរយៈទូរទស្សន៍ CNC ខ្ញុំសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ជាពិសេសគឺយុវជនដែលជាតំពាំងស្នងរស័យគួរតែខិតខំស្វះស្វែងអានរាល់ឯកសារទាំងឡាយដែលពាក់ព័ន្ធទៅនឹងចំណេះដឹងរបស់ខ្លួនបើមិនដូច្នេះទេយើងមិនអាចទៅប្រកួតប្រជែងជាមួយនឹងយុវជនដទៃទៀតនៅក្នុងតំបន់ក៏ដូចជានៅក្នុងសកលលោកណាបានបាទលោកអ្នកទើបនឹងបានទស្សនានៅមតិយោបល់លើកឡើងរបស់ម្ចាស់តូលវិសិភៅនិងអ្នកទិញសិភៅជាអតិថិជនទាំងក្រហមនិងជាប្រសង់ហើយនឹងមតិយោបល់របស់អ្នកនិពន្ធសិភៅអំពីតូលវិសិភៅនិងការបោះពុម្ពសិភៅផ្សាយបាទកម្មវិធីរបស់យើងនៅពេលនេះចប់តែប៉ុណ្ណេះហើយនៅសប្តាហ៍ក្រោយយើងនឹងនាំយកនៅប្រធានបទថ្មីផ្សេងទៀតទាក់ទងនឹងការអានសិភៅមកជូនលោកអ្នកទស្សនាកម្សាន្តបាទសូមអរគុណនិងសូមជម្រាបលា